អនុញ្ញាតគោរពនឹងជម្រាបសួរបងប្អូនប្រិយមិត្តអ្នកស្នេហាវិស័យប្រដាល់គុណខ្មែរថ្ងៃនេះដែរខ្ញុំបានមានវីដេអូមួយតេកតិនតំណឹងព័ត៌មានក្តៅក្តៅទីអាហ្គូគឺនឹងត្រឡប់ទៅឯប្រទេសប្រេស៊ីលវិញហើយដើម្បីត្រៀមប្រកួតដណ្ដើមខ្សែក្រវ៉ាត់នៅឯប្រទេសអាល្លឺម៉ង់នាថ្ងៃទី1មេសាឆ្នាំ2023ខាងមុខនេះ បាទប្រិយមិត្តកូនខ្មែរប្រកាសជាបានដឹងតេតិនតំណឹងកីឡាករធីអាហ្គូដែលមកហ្វឹកហាត់នៅប្រទេសកម្ពុជាយើងគឺដើម្បីយកបច្ចេកទេសក៏ដូចជាយកស្នៀតពិសេសទៅចែករំលែកក៏ដូចជាធ្វើការប្រកួតដណ្ដើមនៅខ្សែក្រវ៉ាត់ឲ្យបានជោគជ័យផងដែរអញ្ចឹងមុននឹងធីអាហ្គូត្រឡប់ទៅឯប្រទេសប្រេស៊ីលដើម្បីត្រៀមដណ្ដើមនៅខ្សែក្រវ៉ាត់គាត់ក៏បានទៅលេងនៅឯប្រាសាទអង្គរវត្តផងដែរ អញ្ចឹងខ្ញុំបាននឹងដកស្រង់យកមតិរបស់គាត់ខ្លះៗដែលគាត់និយាយក្រោយពេលគាត់បានទៅដល់ប្រាសាទអង្គរវត្តរបស់កម្ពុជាយើងអញ្ចឹងធីអាហ្គូគាត់បាននិយាយថាខ្ញុំពុំធ្លាប់ដឹងទេថាកម្ពុជាមានកីឡាប្រដាល់និងក្បាច់គុណដ៏ល្អវិសេសវិសាលតាំងពីរាប់ពាន់ឆ្នាំមុននោះទេ បន្ទាប់ពីបានទៅទស្សនាកំសាន្តតាមប្រាសាទនានានៅឯទឹកដីខេត្តសៀមរាបកាលពីថ្ងៃទី 14 ខែ3ឆ្នាំ 2023 អ្នកប្រដាល់សញ្ជាតិប្រេស៊ីលធីអាហ្គូបានឲ្យដឹងថានេះជាដំណើរកំសាន់លើកដំបូងរបស់លោកដែលបានមកដល់តំបន់ប្រាសាទអង្គរវត្តខណៈដែលលោកពុំធ្លាប់ដឹងថាកម្ពុជាមានក្បាច់គុណដ៏ល្អឯងនិងពិសេសអស្ចារ្យបែបនេះនោះទេ តាមរយៈអ្នកបកប្រែក្នុងកំឡុងពេលដែលលោកធីអាហ្គូទៅទស្សនានីប្រាសាតនោះលោកធីអាហ្គូបានលើកឡើងថាខ្ញុំពិតជាមានមោទនភាពខ្លាំងណាស់ពុំមានពាក្យថ្លែងនោះឡើយខ្ញុំហាត់ក្បាច់គុណមួយរយៈនេះគឺអស់ជាង15ឆ្នាំមកហើយប៉ុន្តែខ្ញុំមិនដែលបានដឹងទេនោះថាប្រទេសកម្ពុជាគឺជាប្រទេស ដែលមានកីឡាប្រដាល់និងក្បាច់គុណដ៏ល្អវិសេសវិសាលតាំងពីរាប់ពាន់ឆ្នាំមុននោះទេអ្នកប្រដាល់រូបនេះបានបន្ថែមទៀតថាកីឡាករប្រដាល់ជាច្រើននៅលើពិភពលោកក៏មិនបានដឹងពីរឿងនេះដែរថាកម្ពុជាមានក្បាច់គុណដ៏ល្អឯងនិងពិសេសអស្ចារ្យបែបនេះនេះជាលើកដំបូងរបស់ខ្ញុំហើយដែលបានមកទស្សនាប្រាសាទអង្គរវត្ត ហើយនៅក្នុងចិត្តរបស់ខ្ញុំក៏បានគិតថានឹងមកទស្សនានៅពេលក្រោយទៀតព្រោះនេះជាកន្លែងដ៏អស្ចារ្យបំផុតនៅក្នុងលោកជាមួយគ្នានោះដែរអ្នកប្រដាល់សញ្ជាតិប្រេស៊ីលរូបនេះបញ្ជាក់ថាខ្ញុំនឹងបដិញ្ញាចិត្តថានឹងព្យាយាមផ្សព្វផ្សាយគុណខ្មែរឲ្យពិភពលោកបានស្គាល់ជាដាច់ខាត ដោយឡែកពាក់ព័ន្ធនឹងគម្រោងនៃការមកស្នាក់នៅប្រទេសកម្ពុជាត្រូវបានលោកអុកញ៉ាស្រីចន្ទថនអះអាងថាធីអាហ្គូនឹងត្រឡប់មកប្រទេសកម្ពុជាយើងវិញនៅថ្ងៃទី4ខែមេសាឆ្នាំ2023ខាងមុខដើម្បីមករៀបចំកន្លែងស្នាក់នៅក្នុងប្រទេសកម្ពុជាដោយឡែកនៅពេលដែលធីអាហ្គូត្រឡប់មកពីការប្រកួតរបស់ខ្លួននៅប្រទេសអាល្លឺម៉ង់វិញ លោកនឹងក្រុមគ្រួសារក៏ដូចជាក្រុមការងាររបស់លោកនឹងទៅទទួលនៅមុខព្រលានយន្តហោះភ្នំពេញចឹងលោកអុកញ៉ាស្រីចន្ទថនបានបញ្ជាក់ហើយថ្ងៃទី4ខែ4ឆ្នាំ2023ក្រោយធីអាហ្គូបញ្ចប់នៅការប្រកួតដណ្ដើមខ្សែក្រវ៉ាត់នៅឯទឹកដីអាល្លឺម៉ង់ដែលត្រូវប៉ះជាមួយនឹងកីឡាករប្រទេសអង់គ្លេសហើយការប្រកួតនេះផងដែរធីអាហ្គូគឺតំណាងឲ្យគុណខ្មែរយើងនិងប្រេស៊ីល ហើយលោកអុកញ៉ាក៏បានបញ្ជាក់ថាលោកអុកញ៉ានឹងទៅទទួលធីអាហ្គូផ្ទាល់ផងដែរជាមួយនឹងក្រុមការងារពេលដែលធីអាហ្គូត្រឡប់មកវិញនៅក្នុងនោះដែរលោកអុកញ៉ាស្រីចន្ទថនបញ្ជាក់ថាខ្ញុំមិនស្ដាយថាវិការនឹងពេលវេលាដែលបានចំណាយសម្រាប់ការផ្សព្វផ្សាយគុណខ្មែររបស់យើងនោះឡើយព្រោះខ្ញុំជឿជាក់ថាមានតែខ្មែរខ្លួនឯងនោះទេដែលស្រឡាញ់សម្បត្តិវប្បធម៌អរិយធម៌និងជាតិសាសន៍របស់ខ្លួន បើយើងមិនផ្សព្វផ្សាយតើនរណាគេមកផ្សព្វផ្សាយឲ្យយើងបងប្អូនមានមិនមាននរណាគេមកផ្សព្វផ្សាយឲ្យយើងឡើយសូមបញ្ជាក់ផងថាលោកអុកញ៉ាស្រីចន្ទថនបាននាំកីឡាករធីអាហ្គូនិងភ្នាក់ងាររបស់គាត់ទៅសិក្សានៅប្រវត្តិសាស្ត្រកីឡាប្រដាល់ចម្លាក់នៅតាមជញ្ជាំងប្រាសាទនាខេត្តសៀមរាបនាថ្ងៃទី 14 ខែមីនាឆ្នាំ 2023 នេះហើយថ្ងៃទី 22 ព្រឹកមិញនេះកីឡាករធីអាហ្គូ
nâng krom ca nghe ban vâng tất cản tất đầy bệnh xíu vinh hai. Cứ đâm bay triêm bà cuốt đơn đám sai cờ vắt chì mùi nâng kẻ lạc có ông lên nâu ai tất đầy à lầm mong. Chẳng thi à gô cứ ban tự đol bệnh xíu vinh bệnh mạng á. Chẳng thi à gô cứ cốt phương đồng nào tới tam dân hoa tử vinh hai. Ê bạc bệnh ní khuyên miên krom ca nghe cả đôi chì lục ốc nha sài chẳng thòn. Ban chút đồng nào thi à gô. Chẳng ní cứ chỉ phép có cách đau được bỏ thi à gô phong này. Chẳng thi à gô có cốt ban bằng hai xa chỉ chẳng xâm rập tiện tâm tình nâng ca sở lãnh côn khám ai được bỏ cốt. Thi à gô nơ tay bẩn chạy thác quất nâng trọng lọc một thực đầy Campuchia dương. Đảm bây chô ruộng chú mùi nâng bóng ôn bà chia chôn Campuchia dương tiện tâm tình nâng côn khám ai. Nâng chú ý sắp xa hãy cùng khám ai dương ở căn tàl bay đọc bí phục lục ở bàn tổ tù sqo lập hóng đài.